អរគុណបងដែលយើងមានឱកាសមកថ្វាយបង្គំព្រះយើងម្ដងទៀតនៅពេលនេះយើងនឹងបន្តថ្វាយការថ្វាយបង្គំព្រះយើងសូមបងប្អូនបានងើបឈរឡើងយើងនឹងថ្វាយបង្គំព្រះអង្គអំពីព្រះយេស៊ូវនៃដំណឹងល្អនៃសេចក្តីសង្គ្រោះនិងព្រះគុណហើយនឹងក្តីសុខសន្តិភាពដែលព្រះនៃយើងបាននាំយកទៅជូនប្រទេសកម្ពុជាយើង100ឆ្នាំមុនដូច្នេះសូមបងប្អូនបានអបអរសាទរជាមួយយើងជាមួយយើងផ្ទះដៃជាមួយយើងអស់គ្នាI'm not afraid to die.
យដងស្ដាំហើយតែដំណឹងមកចូលមកកុំជាជាទឹកតែមកមកក្រុមជុំដំណើរមកតាមមកក្រុមយើង